Top 3ម៉ូដវ៉ែនតាដែលលក់ដាច់ជាងគេប្រចាំហាង VC Optic។ ម៉ូដទាំង3នេះភ្ញៀវដែលគាត់បាន enjoy មកទិញផ្ទាល់នៅ VC Optic គឺរច្រើនខ្លាំងមែនតើហ្មងម៉ូដទី1នេះគឺជាប្រភេទម៉ូដ frame cat eye ចង់ប្រាប់ថាសម្រាប់ frame នេះគឺលក់ដាច់ខ្លាំងជាងគេតែម្ដងគឺឲ្យ top 1ដោយសារតែ frame វ៉ែនតាមួយហ្នឹងបែប cat eye ប៉ុន្តែ cat eye នេះគឺដាច់ស្រឡះទៅស្អាតហើយកន្លែង frame កន្លែងខាងគៀននេះគឺជួយបាំងឆ្អឹងថ្ពាល់យើងគឺឃើញមុខយើងទូចមែនតើនៅពេលដែលពាក់ទៅសម្រាប់ម៉ូដទី2នេះគឺជាប្រភេទ frame របស់មនុស្សប្រុសប៉ុន្តែ frame នេះស្រីៗក៏ពាក់បានដែរសំខាន់ frame នេះហាគឺលក់ដាច់អត់សាបអ្នកដែលគាត់មានទំនោរការតែងខ្លួនបែបពិសភាពនិយាយទៅអ្នកហ៊ានណាអ្នកគ្នាអាចយកម៉ូដនេះបានហើយ frame វ៉ែនតានេះរៀងឆុងណាទាំងអស់គ្នា frame នេះស្អាតខ្លាំងណាស់ហើយ frame រៀងឆុងចេះទៀតពាក់នៅលើមុខទៅគឺអត់ឃើញចាស់ទេចូលមកដល់ម៉ូដទី3នេះគឺជាប្រភេទ frame oval សម្រាប់ frame នេះហាគឺភ្ញៀវរកច្រើនខ្លាំងមែនតើដោយសារតែ frame នេះអ្នកដែលគាត់ចូលចិត្តការតែងខ្លួនបែបរៀង bossy រៀង lady bossy អ្នកទាំងអស់គ្នាអាចយកម៉ូដនេះបានកុំច្រឡំអសោះអ្នកទាំងអស់គ្នាពពួក frame oval ចេះពាក់ទៅអត់ឃើញចាស់ទេឲ្យតែយើងរើសឲ្យបានត្រូវជាមួយទម្រង់មុខហើយអញ្ចឹងនេះគឺជាម៉ូដវ៉ែនតាទាំង3ដែលមកពី brand Bolon ដែលលក់ដាច់ខ្លាំងជាងគេហ្មងនៅ VC Optic ដោយសារតែតម្លៃសមរម្យជាមួយនឹងគុណភាពល្អហើយសំខាន់ហ្មង brand របស់ Bolon ណាវ៉ែនតាមកគឺម៉ូដគេ trending ស្អាតស្អាតខ្លាំងមែនតើអញ្ចឹងបើសិនជាទាំងអស់គ្នាចង់បានទាំងអស់គ្នាអាចតាក់ទងទៅកាន់ VC Optic បានណា។